ងគ្នាមិនតាន់យល់ដឹងអីប៉ុន្តែថាឧបនិស្ស័យចូលកាន់ភ្នោះបុជាបព្វជិតទៅក៏មានហើយដាប់ពធัวប្រព័ន្ធផ្សព្វផ្សាយច្រើនណាស់ដែលយើងបានផ្ទៀងផ្ទាត់នឹងព្រះពុទ្ធដីកាបត្រៃបីដកហើយយើងនាំតំទៅណាហ្នឹងឯងទៀងផ្ទាត់ព្រះអត្តកថាបីបានយើងប្រកាសព្រះពុទ្ធសាសនាហ្នឹងឲ្យបានណាត្រឹមត្រូវណាដែលជាផ្លូវផ្លូវត្រូវហ្នឹងហើយកុំឲ្យធ្លាក់ផ្លូវទៅក្នុងការយល់ខុសផ្សេងផ្សេងហ្នឹងហ្នឹងឯងសិតតែជាកោះជាទីពឹងយើងកោះថ្មីយ៉ាងណាជីវិតក៏ប្រព្រឹត្តទៅរកកោះដែលជាទីពឹងដែរដែលព្រះពុទ្ធអង្គសម្ដែងអត្តទីបាទីបៈហ្នឹងកោះហើយហ្នឹងឯងកោះពធัวណាហ្នឹងឯងដែលឲ្យយើងបានរួចផុតអំពីជារៀបជាធិមរណៈហ្នឹងដូចថាយើងនៅហែលលើអន្លង់ហ្នឹងឯងអន្លង់អបាយភូមិអន្លង់វត្តសង្សារហើយក៏បានដល់កោះជាទីពឹងហ្នឹងឯងចឹងបានដល់សតិប្បដ្ឋានមានការរលឹកសិក្សាបានដឹងកាយវេទនាចិត្តធัวណាហ្នឹងឯងកាយជារូបរាងកាយហ្នឹងមហាភូតរូបនិងឧបាទេយរូបហ្នឹងឯងទោះជាព្រះពុទ្ធអង្គសម្ដែងបព្វអីបព្វអីហ្នឹងក៏ដោយតែកាយានុបស្សនាតបដ្ឋានហ្នឹងគឺណាសតិរលឹកដឹងកាយដែលមានការកើតរលត់ហ្នឹងអដ្ឋិកាយោតិវាបនស្សៈសតិបច្ចុបត្តិតាហោតិយេវទេវៈញាណមត្តាយៈបដិសតិមត្តាយៈហ្នឹងដឹងកាយជាបរមត្តមិនមែនសត្វបុគ្គលមិនមែនបរោះស្ត្រីមិនមែនកុហកបព្វជិតហ្នឹងបានអនុបស្សនាហ្នឹងចម្រើនឡើងដោយសតិរលឹកដឹងហ្នឹងឯងក្នុងអារម្មណ៍ណាហ្នឹងឯងបានវិបស្សនាញាណហ្នឹងចម្រើនឡើងដឹងទៅក្នុងអារម្មណ៍នោះណាអារម្មណ៍របស់វិបស្សនាកាយវេទនាចិត្តធัวហ្នឹងតែតើមានសតិរលឹកណាបានវិបស្សនាចម្រើនឡើងបានអត់មានសតិរលឹកកាយវេទនាចិត្តធัวហ្នឹងទេវិបស្សនាអត់កើតឡើងទេហ្នឹងឯងក្នុងអដ្ឋថាតបដ្ឋានសូត្របញ្យលត្រង់សតិមាហ្នឹងអាតាបិសម្បជាណោសតិមាយើងមើលបញ្យលកន្លែងសតិមាហ្នឹងទៅឃើញបាលីព្រះអត្ថកថាសតិយាអារម្មណੰបរិកហេត្វាបញ្ញាយៈអនុបស្សតិហ្នឹងណាអ្នកហេសតិវិរៈហេតសៈអនុបស្សតិនាមៈណាហ្នឹងឯងអដ្ឋិនាមៈហ្នឹងឯងអ្នកហេអ្នកបដិសេធអដ្ឋិអ្នកហេអ្នកហេសតិវិរៈហេតសៈអនុបស្សនាអដ្ឋិនាមៈបើប្រសិជ្ជសតិហើយគឺមិនមានវិបស្សនាទេហើយវិបស្សនាហ្នឹងគឺអនុបស្សតិហ្នឹងដោយអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនានិព្វិទានុបស្សនាវិរាគានុបស្សនានិរោធានុបស្សនាបដិនិស្សគានុបស្សនាហ្នឹងហ្នឹងកាយានុបស្សនាសតិប្បដ្ឋានហ្នឹងឯងឋានហ្នឹងគឺទីតាំងរបស់សតិហ្នឹងគឺកាយវេទនាចិត្តធัวហ្នឹង សតិរលឹកដឹងកាយវេទនាចិត្តធัวទៅបានបញ្ញាហ្នឹងចម្រើនឡើងទៅបានហ្នឹងហើយអត់មានសតិកំណត់ដឹងអារម្មណ៍ទេគឺអត់មានវិបស្សនាចម្រើនឡើងទេហ្នឹងគឺបានជ្រាបពីសតិថ្នាក់សតិប្បដ្ឋាននឹងមានកិច្ចមាននទីឲ្យចម្រើនវិបស្សនាហ្នឹងហើយគឺសតិហ្នឹងនាំអារម្មណ៍យកមកឲ្យបញ្ញាមើលហ្នឹងឯងដូចចាប់អារម្មណ៍ហ្នឹងកាយវេទនាចិត្តធัวហ្នឹងហ្នឹងឧបាទានខណ្ឌ5ហ្នឹងសិតតែជាធម្មៈទាំងអស់ហ្នឹងកាយក៏ធម្មៈវេទនាក៏ធម្មៈចិត្តក៏ធម្មៈសរុបមកឧបាទានខណ្ឌ5ហ្នឹងឯងហ្នឹងឯងព្រះពុទ្ធអង្គសម្ដែងអនិស្សតោចវិហរតិអ្នកចកិញ្ញលោកេឧបាទយតិណាមិនគៀកប្រកាន់អ្វីតិចតួចក្នុងលោកហ្នឹងហ្នឹងប្រមូលសរុបអារម្មណ៍របស់សតិហ្នឹងឯងចឹងគឺឧបាទានខណ្ឌ5ហ្នឹងឯងចឹងកាយគឺព្រះកថាបញ្យល់ហើយកាយហ្នឹងគឺមហាភូតរូបនិងឧបាទាយរូបហ្នឹងឯងគឺជាធัวដែលមានការកើតរលត់ក្នុងសមុទយសោតព្រះអង្គសម្ដែងក្នុងបិដកលេខ38ក្នុងអមតវៈសោតទី2ហ្នឹងហ្នឹងក្នុងតបដ្ឋានវិភាំងក៏ព្រះអត្តកថាលោកយកប្រសូតហ្នឹងទៅបញ្ជាក់ក្នុងការដែលព្រះពុទ្ធអង្គប្រកាសអំពីកាយវេទនាចិត្តធัวហ្នឹងមានការកើតរលត់សមុទយ៉ាងអថង្គមំណាសមុទយ៉ាងចៈអថង្គមញ្ចៈមានការកើតរលត់ណាមានតែបរមត្តទេដែលមានការកើតរលត់គ្រាន់ថាពុទ្ធបរិស័ទយើងគេជែកគ្នាអីអីចឹងទៅក្នុងរឿងអារម្មណ៍បរមត្តអារម្មណ៍បញ្ញត្តិអីអីហ្នឹងដោយសារក្នុងតែប្រធានសោតហ្នឹងក៏ព្រះអង្គសម្ដែងផ្ដើមដោយអានាបានបព្វៈអានាបានបព្វៈហ្នឹងគឺអានាបានសតិកម្មដ្ឋានហ្នឹងឯងអានាបានសតិសតិមានខ្យល់ដង្ហើមចេញចូលហ្នឹងហ្នឹងហើយហ្នឹងគឺប្រកម្មដ្ឋានបុគ្គលសមថយានិកចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងហើយមិនតាន់ជាសតិប្បដ្ឋានទេគ្រាន់តែព្រះអង្គយកមកសម្ដែងក្នុងសតិប្បដ្ឋានសោតហ្នឹងអំពីបុគ្គលដែលមានប្រកដីចម្រើនអានាបានសតិហ្នឹងចឹងទៅហើយយើងមើលទៅឃើញអញ្ចឹងទៅក៏ថាមានខ្យល់ដង្ហើមចេញចូលជាអារម្មណ៍ហ្នឹងគឺសតិប្បដ្ឋានហ្នឹងគ្រាន់តែបុគ្គលចម្រើនអានាបានសតិហ្នឹងហើយក៏ព្រះអង្គបញ្ជាក់អំពីកាយហ្នឹងការជាកាយគឺជាវត្ថុនាំឲ្យមានខ្យល់ចេញចូលហ្នឹងមានមហាភូតរូបនិងឧបាទេយរូបព្រះកថានោះបញ្ជាក់ច្បាស់យ៉ាងក្នុងអដ្ឋថាតបដ្ឋានសោតហ្នឹងហ្នឹងឯងការជាកាយហ្នឹងគឺវត្ថុដែលនាំឲ្យមានចលដង្ហើមចេញចូលហ្នឹងគឺកាយហ្នឹងហ្នឹងឯងព្រោះកិច្ចរបស់សតិប្បដ្ឋានចូលមកក្នុងក្រុមនៃពោធិបក្ខយធម៌យើងសិក្សាក្នុងបដិសម្ពិទេមៈពីវិមោខៈហើយមុខខាំងវិមោខមុខខាំងហ្នឹងមុខខាំងហ្នឹងគឺពោធិបក្ខយធម៌ដែលប្រព្រឹត្តទៅជាមួយនឹងវិមោខៈហ្នឹងគឺជាក្រុមនៃធម៌ដែលប្រព្រឹត្តទៅដើម្បីអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងហើយហើយកន្លែងខ្លះក៏យើងឃើញសម្ដែងនៅក្នុងពោធិបក្ខយធម៌ហ្នឹងមានសមថៈមានវិបស្សនាហ្នឹងសមថៈហ្នឹងយើងកុំឲ្យក្រៅឮសមថៈគិតទៅក្នុងសមថៈដែលមានបញ្ញត្តិជាអារម្មណ៍មកសមថៈវិបស្សនាហ្នឹងជា យុគណដ្ឋៈក្នុងការចម្រើនតែចូលមកដល់អរិយមគ្គក៏មានសមថវិបស្សនាក្នុងសតិប្បដ្ឋានចម្រើនវិបស្សនាដែលមានបរមត្តជាអារម្មណ៍ហ្នឹងក៏មានសមថៈហ្នឹងឯងបើវិបស្សនាសមាទិដ្ឋិសមាសង្កបៈហើយសំបីតែវិរតិ3ហ្នឹងអាហ្នឹងបើចែកជា3ហ្នឹងវិរតិ3ហ្នឹងជាសីលសិក្ខាក្នុងការចែកអរិយមគ្គចូលនៅក្នុងត្រៃសិក្ខាណាតែបើចែកជា2សមថវិបស្សនាវិរតិ3ហើយនឹងសមាវិយាមោសមាសតិសមាសមាធិហ្នឹងសមថៈហ្នឹងឯងហ្នឹងប្រព្រឹត្តទៅក្នុងវិបស្សនាប្រព្រឹត្តទៅក្នុងពោធិបក្ខយធម៌សំខាន់ចង់ថាជាការចម្រើនអនុបស្សនាបានមានឈ្មោះថាកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានចិត្តតានុបស្សនាសតិប្បដ្ឋានធម្មានុបស្សនាសតិប្បដ្ឋានហ្នឹងឯងឋានដែលជាទីតាំងនៃសតិរលឹកមានកាយវេទនាចិត្តធម៌ហ្នឹងហ្នឹងឯងហ្នឹងក៏ជាសតិប្បដ្ឋានហើយតួសតិដែលរលឹកដឹងកាយវេទនាចិត្តធម៌ហ្នឹងក៏ឈ្មោះថាសតិប្បដ្ឋានតែប្រឋាន4ហ្នឹងតួសតិហ្នឹងហ្នឹងឯងបានចម្រើនវិបស្សនាទៅបានតែមានសតិណសតិប្បដ្ឋានហ្នឹងច្បាស់អញ្ចឹងហ្នឹងឯងអត់មានសតិណសតិប្បដ្ឋានហ្នឹងអត់មានការចម្រើនវិបស្សនាទេហ្នឹងឯងបាសនាចម្រើនឡើងឯសារតែសតិរលឹកដឹងបរមត្តធម៌ហ្នឹងឯងវិបស្សនាគឺមានបរមត្តជាអារម្មណ៍ពុទ្ធបរិស័ទមិនប្រកែកមិនជជែកជែកគ្នារឿងណាសតិហ្នឹងដោយសារក្នុងតបឋានសោតហ្នឹងព្រះអង្គម្ដែងបាប់ពៈផ្សេងផ្សេងហ្នឹងជាប្រកដីបុគ្គលជាសមថយានិកចម្រើនអានាបានសតិមានបឋមឈានទុតិយឈានតយឈានអីអីហ្នឹងអានាបានសតិហ្នឹងហ្នឹងឯងចូលទៅដល់ឈានហ្នឹងហ្នឹងឯងជាអារម្មណ៍ដែលនាំឲ្យស្ងប់រងាប់ចិត្តហ្នឹងអានាបានសតិមិនមែនអានាបានសតិប្បដ្ឋានទេណាអានាបានសតិហ្នឹងឯងគ្រាន់តែថាប្រកម្មដ្ឋានហ្នឹងវាជាប់តាក់ទងនឹងកាយហើយព្រះអង្គសម្ដែងអរិយាបថបពៈសម្ដែងសម្បជញ្ញៈបពៈបពៈផ្សេងផ្សេងទៀតហ្នឹងឯងបដិកោលមនសិការៈបពៈធាតុបពៈនវសីវតិកាបពៈចាប់តាក់ទងនឹងកាយទៅចម្រើនអីក៏ចម្រើនទៅមានប្រកដីក្នុងការអប់រំសមថៈហ្នឹងប៉ុន្តែគឺដល់ជាប់តាក់ទងនឹងកាយអញ្ចឹងត្រូវរលឹកដឹងកាយហ្នឹងហើយកាយគឺមហាភូតរូបនិងឧបាទេយរូបបញ្ជាក់ច្បាស់កាយអញ្ចឹងមហាភូតរូបឧបាទេយរូបជាបរមត្តធម៌ហ្នឹងដែលជាកាយដែលសតិរលឹកដឹងកាយហ្នឹងកាយហ្នឹងគឺបរមត្តធម៌ហ្នឹងហ្នឹងឯងបានក្នុងសមុទយសោតហ្នឹងព្រះអង្គម្ដែងពីកាយស្រ័យកបលង្ការាហាហ្នឹងបញ្ជាក់ជាបរមត្តធម៌មានការកើតរលត់សំខាន់ក្នុងពុទ្ធសាសនាប្រទៅដើម្បីដឹងខណ្ឌធាតុអាយតនៈហ្នឹងដោយមានកុសលថ្នាក់សតិប្បដ្ឋានហ្នឹងហ្នឹងឯងបានទីពឹងគឺសតិប្បដ្ឋានហ្នឹងលោកយៈលោកតរោធម្មោណាគឺសតិប្បដ្ឋាន4ហ្នឹងឯងព្រះពុទ្ធអង្គដែងអត្តទីបាហ្នឹងហ្នឹងឯងហ្នឹងគឺគ្រាន់តែរំលឹកពីយើងវត្តកោះថ្មីហ្នឹងក៏រំលឹកពីសតិប្បដ្ឋានដែលព្រះពុទ្ធអង្គសម្ដែងអត្តទីបាហ្នឹងហ្នឹងឯងហើយយើងក៏ប្រឹងប្រែងឲ្យបាន ក្នុងការថែរក្សាខ្លួនឯងហ្នឹងដោយសម្បជញ្ញៈហ្នឹងឯងកូនចៅអីមារាកមារីអីហ្នឹងខំប្រឹងសិក្សារៀនសូត្របានចំណេះដឹងនឹង